बुद्धं शरणं गच्छामि धम्मं शरणं ពុទ្ធបរិស័ទនិងបងប្អូនជនរួមជាតិទាំងអស់ជាទីមេត្រីលំដាប់តទៅនេះ សូម អរតនា និមន្ត និងអញ្ជើញពុទ្ធបរិស័ទទាំងអស់ តាមដានស្ដាប់ព្រះធម៌ទេសនា ដែលសម្ដែងដោយព្រះភិក្ខុមុនីបាឡោ ជួនកក្កដា ដូចតទៅ ឆ្អឹងដែរ ពេលដែលយើងហូបសាច់អស់ យើងក៏វត្តឆ្អឹងចោល ដែលឃើញឆ្កែហ្នឹង វាពំឆ្អឹងយកទៅអង្គាម នៅក្រោយផ្ទះ នៅគល់ចេកនៅគល់រស័យដែរ ហើយពេលដែលវាអង្គាមមួយថ្ងៃវាស់ល្ងាចហ្នឹង វាដែលបានឆ្អែតកាពះដែរញោម អត់ចាទេដាក់បាយឲ្យវាស៊ីវាមកស៊ីបាយនេះវិញ ប៉ុន្តែអង្គាមហ្នឹងញោមមកទៅឲ្យចប៉ាប៉ាប់អង្គាមអង្គាមអង្គាម ទីបំផុតឆ្អែតទៅទឹកមាត់ឆ្អែតទៅខ្យល់ឯណោះ អត់មានអីបានជាតិសាច់ចូលឆ្អែតកាពះ អលីង យ៉ាងណាមិញ បញ្ចកាមគុណ មានរូបជាដើមដែលយើងកំពុងស្រឡាញ់ហ្នឹងដូចគ្នា សំទោសមិនមែនប្រៀបធៀបញាតញោមទៅនឹងសត្វហ្នឹងឯណាញោមណា ញោមកុំមកជួមើល កំខឹងលោក ប៉ុន្តែលោកប្រៀបធៀបថា បញ្ចកាមគុណគឺរូបជាដើមដែលយើងកំពុងស្រឡាញ់នេះ ប្រៀបបានដូចជាសត្វឆ្កែអង្គាមចឹង ដែលទីបំផុតអត់មានបានអីមកវិញចឹង យ៉ាងណាយើងនេះកំពុងតែស្រឡាញ់នៅក្នុងបញ្ចខណ្ឌ នៅក្នុងបញ្ចកាមគុណ តបតែងណាស់ ញាតញោមឯង យើងមើលគិតតាំងពីក្មេងមក លោកយាយកោសក់អីហ្នឹង តាំងពីញោមនៅកំមុំ យើងគិតវិភាគ បើឡៅនេះគិតមិនឃើញខ្លាចខ្មាស់លោកចាំទៅវិញ សម្រាប់ក្នុងមុង ហើយរងនឹកគិតទៅ 30 ឆ្នាំមុន 40 ឆ្នាំមុន ពេលដែលញោមកំពុងតែអង្គុយមុខកញ្ចក់ ហើយញោមកាលនោះដែរគិតថា សក់ឯងចាំមើលតែអញអាយុចិត្តជាង អញកោឯងទោះអាម៉ត់ ដែរគិតអញ្ចឹងណា ញោមគិតទៅរកកាលនោះ អាថ្ពាល់ដែលយើងកំពុងតែលាបម្សៅ ស្បែកដែលយើងកំពុងតែលាបលេ កាលនោះយើងមានគិតថាថ្ពាល់ហើយ ថ្ពាល់ឯងទោះបីឲ្យស្អាតតែមិនក៏ដោយ ក៏ប៉ុន្តែចាំមើល 70 ឆ្នាំក្រោយហើយយាហើយរួញហើយដឹងប្រមាណ 100 ណត់ទេ ដែរគិតអញ្ចឹងណា អត់ទេ ប៉ុន្តែបើគិតអំពីការបំពន់នៅបញ្ចកាមគុណនឹងឯង បំពន់ខ្លាំងណាស់ ញាតញោមឯង បំពន់យើងមើលរាល់ថ្ងៃបំពន់ខ្លាំងណាស់ រូបរបស់យើងហ្នឹង ឃើញរូបស្គមអត់បានទេ រមូលហេតុ ហេតុអីក៏ខ្ញុំស្គមអីស្គមម៉េះ អើយមកពីខ្ញុំហ្នឹងហូបមិនបានច្រើន អញ្ចឹងរកថ្នាំរកសង្កូវយកមកកែរោគអាក្នុងកាពះហ្នឹង ដើម្បីឲ្យហូបច្រើន ហូបច្រើនហ្នឹងតរអាណាឆ្ងាញ់ឆ្ងាញ់ អាណាល្អល្អ អាអត់ឆ្ងាញ់អាអត់ល្អ អត់ហូបទៀតណាញោមណា នឹងយើងគិតពេលដែលរូបរាងកាយថត់រូបរាងកាយស្រស់បោះហើយ អាចចូលចំណោមគេ ស្វែងគិតទៀតណា តើខោអាវអាត្មាអញស្លៀកពាក់រាល់ថ្ងៃ ចូលការគេ ទៅបន់គេ សំរុំគេនៅ បើសិនជារហែក បើសិនជារយេរយៃ កណាត់អន់អន់ ទិញមកតម្លៃថោកថោក អត់ពាក់ទេ មាសក៏ចឹងដែរ ធម្មជី 2G អត់ពាក់ទេ បើបានមកតលឹង 2 តលឹង កំអួតគេ អត់តោះតាម ប៉ុន្តែទីបំផុតយើងបានអីមកវិញ បានអី បានអី បានមកអត់ បានមកតូចចិត្ត បានមកកើតទុក្ខ តែដោយញោមអ្នកសិក្សាធម៌ឃើញច្បាស់អំពីសច្ចធម៌ អញ្ចឹងអត់អីទេ ឃើញច្បាស់អំពីសភាវៈពិត អញ្ចឹងអត់ទៅកើតទុក្ខ ប៉ុន្តែខ្លះ កើតទុកណាស់ញោមឯង ក្តៅកហល់កហាយចុះ រូបអាត្មាអញឯង រូបអាត្មាអញ កន្លងទៅតែ 20 30 ឆ្នាំសោះ 20 30 ឆ្នាំហើយ នៅថា 20 30 ឆ្នាំសោះទៀតណា ដូចតិចមមណាស់ អញ្ចឹងណាញោមណា ឥឡូវយើងគិតពីវ័យរបស់យើង ដែលយើងថាស្រឡាញ់ខ្លួន ស្រឡាញ់ប្រាំងប់ងល់ជាមួយនឹង បញ្ចកាមគុណនឹង វាបានប្រមាណ អាយុតាំងពីកើតទៅរហូត ទំមាំចេះស្រឡាញ់ខ្លួន ស្រឡាញ់ប្រាណ អាយុ 15 16 ណាញោមណា ស្រឡាញ់ខ្លួន ស្រឡាញ់ប្រាណ អត់បានប្រមាណផង បានតែ អាយុ 30 31 32 លែងសូវស្រឡាញ់ ដល់ពេលពី 32 33 មករហូតដល់ 5 ជាង អានឹងរឹតតែ យាប់មែនតែ ណាញោមណា អញ្ចឹងបានន័យថា ពេលវេលានៃការទទួលស្គាល់ ថារបស់ យើងខ្លួនយើងនឹងជាសភាវៈដែលល្អនោះដូចជាពេលវេលាសម្រាប់
យើងសម្គាល់នោះតែតូចណាស់អញ្ចឹងយើងគិតពិចារណាតែទីបំផុតដូចជាអង្គៀមឆ្អឹងអញ្ចឹងវាអត់មានបានអីមកវិញវាអត់មានបានផលតបស្នងសងគុណអីពីរូបរាងកាយដែលយើងសម្បត្តិសម្អាងនឹងទេមើលសម័យបច្ចុប្បន្ននេះប្រឹងណាស់យកឈ្នះអនិច្ចំទុក្ខំអនត្តាយកឈ្នះព្រះទៀតណារាល់ថ្ងៃហ្នឹងណាញោមណាប៉ុន្តែអត់ឈ្នះវិទ្យាសាស្ត្រគេហ្នឹងខំប្រឹងយកឈ្នះណាស់ញោមយកឈ្នះត្រង់ណាយកឈ្នះត្រង់វិធីកែច្នៃរូបកុំឲ្យវាចាស់ទៅតាមអាយុកុំឲ្យវាចាស់ទៅតាមពេលវេលាកុំឲ្យវាចាស់ទៅតាមការដែលកន្លងទៅបន្តិចបន្តិចចេញម៉ូតលេមកថ្មីបន្តិចបន្តិចម៉ូតទឹកអោបបន្តិចតិចទៅម៉ូតម្សៅហើយញោមបើមិនជឿទេញោមស្ដាប់ប៉ុស្តិ៍វិទ្យុឲ្យមើលទូរទស្សន៍ទៅដឹងណាបន្តិចបន្តិចមកដល់ហើយមកដល់ថ្មីទៀតហើយហេតុអីបានជាមកដល់ថ្មីញោមហេតុអីបានជាមានពាក្យថាមកដល់ថ្មីមកពីអាយោមកមុននោះជួយអត់បានជឿឲ្យញោមណាអាយោមកមុនប្រាប់គេថាមកដល់មានគុណភាពខ្ពស់ណាស់ល្អណាស់គេយកទៅប្រើទៅជួយអត់បានមកសន្ទុះមកដល់ថ្មីទៀតហើយលែជាផលិតផលឯងមកអំពីប្រទេសអាល្លឺម៉ង់នៅស្រុកខ្មែរអត់ហ៊ានថាទៀតខ្លាចអន់ខ្លាចគេមិនជឿមកពីអាល្លឺម៉ង់បងប្អូនស្ត្រីណាមានស្បែកជ្រីវជ្រួញមានចុងចិញ្ចើមជ្រួញមានស្បល់ជ្រួញសូមអញ្ជើញមកជាវផលិតផលរបស់ខ្ញុំយកទៅប្រើប្រាស់ក្នុងមួយខ្លងតែ150ដុល្លារតែប៉ុណ្ណោះតែប៉ុណ្ណោះទៀតណាញោមម៉ា150ហ្នឹងណាតែយើងអ្នកស្ដាប់ឯណាហេតុតែចង់ស្ដាប់មិនអីទេត្រឹមតែ50ដុល្លារប៉ុណ្ណោះខ្ញុំនឹងសុំប្តីខ្ញុំទៅទិញតាល់តែបានហើយគេប្រាប់ទៀតបងប្អូនស្ត្រីណាមានសភាពដូច្នោះសូមជាវលេខ្ញុំយកទៅប្រើប្រាស់ទៅនឹងបានក្មេងជាងវ័យណាញោមណាអោមិនតិចទៀតឮសូហាងកែសំភោះគេចេញមកថ្មីទៀតប៉ុន្តែអញ្ចឹងគេខឹងអាត្មាងាប់សំទោសកុំជេរលោកចាំស្ដាប់គ្នាសិនណាញោមណាបើចាំស្ដាប់គ្នាសិនហាងយើងខ្ញុំមានកម្មកសតតែជំនាញផ្នែកខាងបរិទ្ធបតឹងបរឹតស្បែកជ្រឿជ្រួញឲ្យតឹងខ្មើតអាត្មាចេះតែគិតអាត្មាចង់តែឈ្នះយោយាយអាយុ80ទៅឲ្យរឹតបតឹងមើលមើលរាល់ថ្ងៃហ្នឹងគេយកឈ្នះហ៎ញោមហើយយើងហ្នឹងចាញ់បោកប្រាស់គេចាញ់បោកប្រាស់គេផងចាញ់បោកប្រាស់កាមគុណផងកាមគុណប្រើយើងឲ្យចាញ់បោកគេទៀតណោះញោមណាអូយគេថាហ្នឹងដូចត្រូវដែរសំពីល្មៀតសំពីដេញសំពីផ្លែឈើគ្រប់មុខអូយសិតតែគ្រឿងកែសំភោះអើក្រេះក្រោះក្រេះក្រោះម្អូនណាម្អូនមើលលក់គោអញមួយមកវិញលក់ជ្រូកអញមួយមកវិញអញទៅទិញអាហ្នឹងយកមកលៀមគេគេលោកកែកុនបានដល់យូរចាំមកបានតាដូចអង្គុយពង្គុយស្ដាប់ធម៌អញ្ចឹងឯងញោមតែអង្គុយសុកសុកមានអ្នកណាមួយគេមកប្រាប់ថាគេលក់ថ្នាំមកគ្រាប់200ដុល្លារថ្នាំហ្នឹងអាយុ80លេបទៅមានអាយុដូចអាយុ20វិញបំរត់ចោលលោកទៅទិញអស់ឥឡូវហ្នឹងជឿមិនជឿរត់ចោលលោកអស់ឥឡូវហ្នឹងឯណាឯណាឯណាប្រយ័ត្នអស់លោកអើយទុកឲ្យខ្ញុំមួយលោកអើយបើយើងយកឈ្នះអត់បានទេរឿងបញ្ចកាមគុណដែលវាប្រែប្រួលប៉ុន្តែមនុស្សយើងអត់បានត្រេះរិះពិចារណាក៏រមែងជាប់ចម្ពាក់ទីបំផុតអត់មានបានអីមកវិញទេបញ្ចកាមគុណមួយទៀតព្រះអង្គប្រៀបធៀបដូចជាសត្វខ្លែងឬក៏សត្វក្អែកដែលដណ្ដើមដុំសាច់គ្នាញាតិញោមម៉ាយជើងរាល់ថ្ងៃកំពុងតែដើមគ្នាមមណាស់ណាញោមណាអត់មានមកស្អាតជាងខ្ញុំទេអត់មានមកល្អជាងខ្ញុំទេអីឡានជិះអីអ្នកឯងម៉ូតប៉ុណ្ណឹងចាំមើលខ្ញុំដាក់ឡានឲ្យម៉ូតជាងហ្នឹងមើលអត់អ្នកឯងដាក់សក់រួញសក់អន្ទង់អាំងចាំមើលខ្ញុំហាយឡាយឲ្យណាណៃមើលអាហ្នឹងឃើញទេបានន័យថាយើងកំពុងតែប្រជែងគ្នាដូចជាដុំសាច់ដែលសត្វខ្លែងឬសត្វថ្មាត់កំពុងតែហែកចែកគ្នាអញ្ចឹងមួយទៀតបញ្ចកាមគុណហ្នឹងព្រះអង្គប្រៀបធៀបដូចជាបុគ្គលកាន់គប់ភ្លើងឲ្យដើរប្រច្រាស់ខ្ចល់
ពេលដែលយើងកាន់គប់ភ្លើងហើយយើងដើរប្រច្រាស់ចោលទីបំផុតកម្ដៅជះលើអ្នកណាហើយផ្សែងនឹងវាហុយដាក់លើអ្នកណាញោមហើយក្ដៅក្ហល់ក្ហាយលើអ្នកណាលើយើងអ្នកកាន់គប់ភ្លើងហ្នឹងយ៉ាងណាយើងនេះកំពុងតែកាន់នៅក្នុងបញ្ចកាមគុណដោយអំណាចនៃឧបាទានខណ្ឌឧបាទានហ្នឹងមកប្រកាន់មមរូបសម្លេងក្លិនរសថាជារបស់អាត្មាអញពិតប្រាកដណាអត់មានជារបស់អ្នកណាទេកុំមកថារបស់អ្នកណាអីជារបស់ខ្ញុំពិតប្រាកដណាស្រឡាញ់មមខ្លាំងណាអត់មានអីមកភូតមកផមកកុហកអីបានទេហើយប្រកាន់មមបានបញ្ចុះនៅសេចក្តីស្រឡាញ់របស់យើងនៅក្នុងបញ្ចកាមគុណនៅពេលដែលបញ្ចកាមគុណនោះវាប្រែប្រួលទៅតាមអំណាចនៃសច្ចធម៌ពិតចាប់ដើមក្តៅក្ហល់ក្ហាយដូចជាយើងកាន់គប់ភ្លើងដើរប្រច្រាស់ខ្យល់ណាញោមណោះក្តៅអើយក្តៅក្តៅហ៎រងថ្ងៃរងថ្ងៃក្តៅហ៎តើរូបអីរូបទេអញហូបហូបសាររបស់ល្អដែររបស់អនាម័យសិតតែស្លឆ្អិនធំទៅចាឡូវមិនក៏មកលៀកក្រពះអញ្ចឹងឃើញហើយញោមខំស្រឡាញ់រូបរាងកាយតែងចង់ងាប់ចុះហេតុអីក៏ចេះតែឈឺហេតុអីក៏ចេះតែចុកហេតុអីក៏ចេះតែលំបាកចេះតែវេទនាទទួលនៅសេចក្តីទុកអត់ស្រាកស្រានដូច្នេះនឹងទីបំផុតសេចក្តីក្តៅក្ហល់ក្ហាយរមែងតែងតែជះត្រឡប់មកលើបុគ្គលអ្នកឯណាដែលប្រកាន់មមនៅក្នុងបញ្ចកាមគុណនោះទៅវិញទេប្រការមួយទៀតបញ្ចកាមគុណហ្នឹងព្រះអង្គប្រៀបដូចជារណ្ដៅដែលពោពេញទៅដោយរងើកភ្លើងណាញោមណារណ្ដៅរងើកភ្លើងដើរចូលទៅដោយអំណាចនៃខ្លួនជាមនុស្សខ្វាក់ពេលដែលដើរចូលរណ្ដៅភ្លើងដោយអត់ដឹងដើរចូលទៅក្ដៅយ៉ាងណាចិត្តសត្វលោកដែលបណ្ដើរចិត្តរបស់ខ្លួនសត្វលោកដែលបណ្ដើរចិត្តរបស់សត្វរបស់ខ្លួនឲ្យធ្លាក់ចូលនៅក្នុងរណ្ដៅធ្វើកាមគុណនឹងហើយក៏រមែងក្ដៅក្រហល់ក្រហាយដូច្នោះដែរប្រការមួយទៀតបញ្ចកាមគុណនឹងព្រះអង្គប្រៀបបានដូចជារបស់ខ្ចីគេដូចខ្ចីគេរងថ្ងៃធម្មតារបស់កាលណាយើងខ្ចីគេហើយបានន័យថាមិនមែនរបស់យើងមែនទេញោមឧទាហរណ៍ថាញោមអត់មានចិញ្ចៀនពាក់អត់មានក្រវិលពាក់ទៅខ្ចីគេយកមកពាក់ទោះបីជាយើងខ្ចីគេយកមកទុក10ឆ្នាំក៏ដោយក៏អត់មានជារបស់យើងដែរមែនទេមែនមែនអញ្ចឹងយ៉ាងណាបញ្ចខន្ធនឹងបញ្ចកាមគុណនឹងដូចគ្នាទោះបីជាញោមខំស្រឡាញ់តាំងពីក្មេងរហូតដល់ចាស់សក់ស្កូវកោងខ្នងយ៉ាងណាក៏ដោយក៏ជារបស់គេដែរគឺរបស់ម៉ាច់ចោនឹងឯងគ្មានទៀមទាអីយកឈ្នះម៉ាច់ចោអីថាជារបស់យើងពិតប្រកបបានទេប្រការមួយទៀតលោកប្រៀបធៀបថាដូចជាសបិននិមិត្តដូចជាយល់សពញោមដែលធ្លាប់យល់សពដែរបើគេក្មេងក្មេងគេយល់សពបានប្រពន្ធមែនទេញោមណាគេក្មេងក្មេងគេយល់សពបានប្រពន្ធពេលមុននឹងដេកនឹកឃើញបើបានប្រពន្ធមួយក៏ប្រហែលជាកក់ក្ដៅមានក្រុមគ្រួសារមានកូនចៅអីចឹងទៅវ័យនឹងក៏វ័យចង់បានប្រពន្ធស្រាប់តែកំពុងតែគិតលក់ទៅលក់តចិត្តហ្នឹងវាទៅចាប់យកនិមិត្តហ្នឹងមកយកមកសម្ដែងឲ្យឃើញស្រាប់តែក្នុងសបិនហ្នឹងមានអ្នកផ្លូវមានចៅមហាមកចាក់តែពេកពីតម្កល់លើជើងពៀនទៀនមកគូមកលូ3ម៉ាត់លើកដៃប្រតិបត្តិអីដល់អស់លោកវិបារៀមច្បងផងទាំងឡាយហើយមានភ្លេងបត់កាត់ខាន់ស្លាការកូនប្រុសកូនស្រីមានចេកមាសមានចេកប្រាក់មាននឹងចេកមាននឹងចំមាននឹងកៅមាននឹងមាសមាននឹងប្រាក់ណោះញោមណោះមានឲ្យមកចប់ថាសបាយអើយសបាយការមកយប់ហ្នឹងការគេការពីយប់ពីថ្ងៃដល់យប់តបការតែមកយប់ចប់ណោះញោមណោះញាក់ឡើងថាអើយអស់ការរួចហើយខ្ញុំបានប្រពន្ធមួយហើយខ្ញុំស្រាប់ទៅដល់ទៅគិតយូរអញយល់សពសោះឃើញហើយវាអត់មានបានអីលីងទៅទេសូនស្អាតតែម្ដងណាញោមញោមអ្នកធ្លាប់ក្រក្រក្រខ្ញុំមកខ្ញុំដើរកាប់អុសរាល់ថ្ងៃចិញ្ចឹមជីវិតដូរអង្ករខ្លះអីខ្លះបើសិនជាថ្ងៃណាមួយដើរទៅចូលព្រៃខ្ញុំរើសបានមាសតាមកហឹបឲ្យខ្ញុំមិនដឹងចិត្តសប្បាយចិត្តយ៉ាងណាទេស្រាប់តែយប់ហ្នឹងយកសពថាដើរចេញទៅពីផ្ទះទៅទៅដល់ព្រៃរើសបានមាសមហឹបមកថាអើយអនញោមណោះអូពីថ្ងៃនេះទៅឯងលែងក្រលែងលំបាកលែងវេទនាហើយលែងខ្ចីលុយគេចាយទៀតហើយអោអតែក្នុងយសពទេដល់ទៅពេលភ្ញាក់ឡើងអោទៀតអត់អោអីហ្នឹងហ៎អោទៅសោបហ្នឹងភ្ញាក់ឡើងអោទៅសោបអោបទៅសទៅគ្មានបានអីទេ
អញ្ចឹងបានន័យថាការស្រឡាញ់ងប់ងល់ក្នុងបញ្ចកាមគុណរបស់យើងសពថ្ងៃហ្នឹងដូចគ្នាអញ្ចឹងវាអត់មានបានអីអំពីការស្រឡាញ់ហ្នឹងមកវិញទីបំផុតអ្វីដែលយើងកំពុងស្រឡាញ់វាសូន្យទៅម្ដងតិចម្ដងតិចវាវិនាសទៅម្ដងតិចម្ដងតិចនៅយាយណាសក់យើងស្រឡាញ់មួយថ្ងៃស្កៅ1 2 ថ្ងៃស្កៅ2 3 ថ្ងៃស្កៅ3កាលពីនៅអាយុ30ជាង40ជាងមានស្កៅចេះហើចៅឲ្យដកណោះយាយណោះមួយមួយទៅការគេឃើញលោកខ្មាស់គេប៉ិនឥឡូវសាក់ច្រើនអញ្ចឹងឲ្យចៅដកមកបើមកលីងឥឡូវចៅឲ្យចៅចៅឯងដកស្កៅឲ្យយាយមើលប្រយ័ត្នណាចៅណាអាខ្មៅកុំដកណាដកដកតែអសបានហើយស្រាប់តែចៅនឹងយកស្រូវមកចាប់វាដោយអាស្កៅមួយស្រាប់តែអាខ្មៅពីរអូយាយអើយសុំទោសដោយអាខ្មៅពីរមើលមើលអាខ្មៅបាញ់ដឹងស្អីអានេះដកអត់មើលសោះហាអានឹងកាលនៅមួយមួយយាយតែកាលនៅមួយមួយតាំងប្រើគ្នាឲ្យដកអាដកសសពោមអត់ប្រើគ្នានៅមួយមួយវាពិបាករាវដល់អាស្រួលដកអំប្រមឲ្យដកបែបខៅយើងកាត់វិភាគមើលមើលញោមទីបំផុតអ្វីដែលយើងស្រឡាញ់ងប់ងល់វាវិនិច្ឆ័យទៅម្ដងតិចម្ដងតិចទីបំផុតអត់បានអីដូចជាយល់សពអញ្ចឹងប្រការមួយទៀតព្រះអង្គប្រៀបធៀបដូចជាក្បាលពស់ញាតញោមម៉ែដូចជាក្បាលពស់មិនមែនក្បាលពស់នេះពស់វាអសេរពឹសញោមធម្មតាពស់អសេរពឹសកាលណាយើងចាប់ទៅហើយវាបកមកវិញគឺព្រោះពឹសមកដល់យើងអ្នកចាប់យ៉ាងណាយើងចាប់យកនៅបញ្ចកាមគុណទីបំផុតបញ្ចកាមគុណព្រោះពឹសមកវិញជាសេចក្តីទុក្ខអញ្ចឹងបុគ្គលទាំងឡាយណាដែលជាអ្នកមានបញ្ចកាមគុណដែលជាទឹកនេះគួចពលិចទៅហើយអ្នកនោះមិនបានដល់ព្រះនិព្វានទេឆ្ងាយពីព្រះនិព្វានដាច់ស្រយ៉ាលតែប្រសិនបើយើងនឹងឯងបានកិច្ចផុតអំពីទឹកគួចគឺបញ្ចកាមគុណនេះរមែងមានមុខងាររេឆ្ពោះទៅរកព្រះនិព្វាននឹងប្រការទីប្រមាណញោមទី8ហ៎អូហូចោះក៏ឆាប់អីឆាប់យ៉ាងនេះទី7ហ៎នឹងបានត្រាំត្រូវបើទី8ចប់ឥឡូវត្រង់ប្រការទី8ព្រះអង្គនិយាយអំពីកំណាត់ឈើដែលមិនស្អុយក្នុងគឺរមែងបានដល់នៅសមុទ្រងាករេតរកសមុទ្រព្រះអង្គប្រៀបធៀបមកសត្វលោកទាំងឡាយណាដែលមិនស្អុយក្នុងសត្វលោកនោះឯងក៏រមែងងាករេតរកព្រះនិព្វានមានមុខឆ្ពោះទៅរកព្រះនិព្វានមានចិត្តបង្អោនទៅរកព្រះនិព្វានឥឡូវស្អុយក្នុងនេះបានដល់អីការស្អុយក្នុងនេះព្រះអង្គសំដៅយកការទ្រុះសិលបុគ្គលអ្នកដែលអត់មានសិលប្រព្រឹត្តធម៌ថោកទាបប្រព្រឹត្តធម៌ដល់លាមកប្រព្រឹត្តធម៌អាក្រក់ខ្លួនឯងជាបុគ្គលពាលតាំងខ្លួនជាបណ្ឌិតខ្លួនឯងជាអសប្បុរសតាំងខ្លួនឯងជាសប្បុរសខ្លួនឯងជាមនុស្សល្ងង់តាំងខ្លួនឯងជាមនុស្សអ្នកចេះអ្នកដឹងមិនចេះគោរពប្រតិបត្តិនៅធម៌មិនយកធម៌ជាធំយកអំណាចនៃចិត្តខ្លួនឯងជាធំនេះហើយបុគ្គលជាអ្នកទ្រុះសិលគឺជាបុគ្គលស្អុយក្នុងឥឡូវញោមអ្នកមានស្អុយខាងក្នុងឬក៏ជាអ្នកមានក្លំខាងក្នុងញោមអីអ្នកស្អុយក្នុងឯកអ្នកមានក្លំអ្នកមានក្លំបានន័យថាយើងនឹងអ្នកមានសិលឲ្យតែយើងមានសិលយើងអ្នកមានក្លំឥឡូវយើងបើគិតអំពីតួខ្លួនរបស់យើងយើងរកក្លំអត់ឃើញទេមែនទេញោមបកស្បែកមើលរកក្លំឃើញហើយបើដើមកគីដើមកកោះអីយើងកាប់សបកឃើញស្រែយើងកាប់ផុតពីស្រែទៅយើងឃើញក្លំណាញោមណាយើងឃើញក្លំឥឡូវមកតួខ្លួនរបស់យើងវិញតួខ្លួនរបស់យើងស្វែងរកក្លំកន្លែងណាបកសាច់ឃើញឆ្អឹងបំបីឆ្អឹងនឹងចោលទៀតឃើញហើយឃើញខួរក្នុងឆ្អឹងប្រហោងឲ្យធ្លុងណាញោមណាអាក្នុងពវៀនក្នុងកពះក្នុងថ្លើមប្រមាត់របស់យើងក៏អត់មានក្លំដែរឥឡូវយើងស្វែងរកក្លំកន្លែងណាធ្វើដោយម្ដេចដើម្បីឲ្យយើងនឹងកុំឲ្យជាមនុស្សស្អុយក្នុងកុំឲ្យដូចឈើឈើតាកាណាស្អុយក្នុងដឹងតែអត់បានទៅដល់សមុទ្រទេញាតិញោមឯងតែស្អុយក្នុងគឺត្រូវលិចចំកដាលទឹកហ្នឹងឯងអញ្ចឹងយើងនឹងកុំឲ្យជាមនុស្សស្អុយក្នុងត្រង់ស្វែងរកក្លំយកមកដាក់ខ្លួនក្លំមាន4យ៉ាងសៃលៈសារ៉ាំងក្លំគឺសិល
បញ្ញាសាសមាធិសារੰខ្លឹមគឺសមាធិបញ្ញាសារੰខ្លឹមគឺបញ្ញាវិមតតិសារੰខ្លឹមគឺការរួចចាកកិលេសឥឡូវយើងស្វែងរកខ្លឹមទាំងឡាយ4យ៉ាងហ្នឹងយកមកដាក់ខ្លួនមើលកុំឲ្យទៅជាមនុស្សស្អុយក្នុងមើលហើយកើតជាមនុស្សស្អុយក្នុងដោយយ៉ាប់ណាញោមណាអត់ប្រយោជន៍ទេដូចឈើអញ្ចឹងឈើកាលណាស្អុយក្នុងញោមត្រូវការធ្វើអីអត់ទេញោមទៅទិញឈើយកមកធ្វើផ្ទះយកមកធ្វើតសផ្ទះទៅដល់ឃើញឈើឲ្យប្រពន្ធប៉ុណ្ណាណៃគេប្រាប់ថាយាយឯងរើសមួយណាក៏បានដែរយកទៅធ្វើទៅសอบផ្ទះទៅធំធំទៅមើលឈើស្រាប់តែយើងទៅដល់អឺតចុះអឺតឡើងមើលទៅប្រហោងក្នុងស្អុយក្នុងញោមយកទេយកឯងយកអត់យកទេអញ្ចឹងយកមកធ្វើអីវាអត់មានភាពរឹងមាំកន្លែងណាវាអត់បានជាប្រយោជន៍អីទេយ៉ាងណាសត្វលោកការសន្សំនៅសេចក្តីល្អតាមរយៈសោសមាធិបញ្ញាវិមតតិសន្សំនៅក្លំយកមកដាក់ខ្លួនដើម្បីឲ្យបានក្លំភាពរឹងមាំដើរឆ្ពោះទៅកាន់ព្រះនិព្វានដើម្បីកុំឲ្យលិចកដាលផ្លូវណាញោមណាកុំឲ្យលិចកដាលផ្លូវលិចនៅក្នុងមនុស្សនេះគ្រាន់បើទេលិចក្នុងទេវតាគ្រាន់បើទេលិចនៅក្នុងឋានសួគ៌នៅក្នុងឋានព្រំគ្រាន់បើទេប្រយ័ត្នណាញោមប្រយ័ត្នលិចក្នុងប្រេតណាប្រយ័ត្នលេចក្នុងនរកណាប្រយ័ត្នលេចនៅក្នុងអសរកាយក្នុងតេរឆានយ៉ាប់ជាងនេះរាប់ម៉ឺនរាប់សែនរាប់កោដងយើងលេចនៅក្នុងមនុស្សនេះយើងកើតទុកតែពីរឿងចាស់ជរាជាតិឬមរណៈពីការព្រាត់ប្រាសគ្នាទឹកប៉ុណ្ណឹងទេញោមឯងយើងប្រព្រឹត្តសេចក្តីល្អក៏រមែងបានទទួលសេចក្តីកោតសរសើរយើងផ្សាយនូវមេត្តាធម៌ដល់បុគ្គលដទៃបុគ្គលដទៃក៏ឲ្យសេចក្តីសុខមកដល់យើងក៏យើងនឹងបានចំណែកនៃសេចក្តីសុខខ្លះដែរណាញោមណាប៉ុន្តែដល់ពេលយើងទៅកើតក្នុងនរកហើយគ្មានអ្នកណាក៏ឲ្យសេចក្តីសុខដល់យើងនៅដល់ទីនោះទៀតទេចឹងដោយអំណាចកម្មវិបាកហុចផលមកឲ្យយើងជួបប្រទះតែសេចក្តីទុក្ខមួយថ្ងៃមួយថ្ងៃហូបតែភ្លើងអីហ្នឹងចង់ដែរខ្ញុំមួយថ្ងៃមួយថ្ងៃគេបុករាប់រយលំពេងអីហ្នឹងចង់ដែរមួយថ្ងៃមួយថ្ងៃទូលតែកងចាក់នៅលើក្បាលអីហ្នឹងចង់ដែរតើអត់ចង់ទេអញ្ចឹងធ្វើយ៉ាងណាយើងកុំឲ្យជាមនុស្សស្អុយក្នុងយើងស្វែងរកនៅក្លំយកមកដាក់ខ្លួនដើម្បីងាករេឆ្ពោះទៅរកព្រះនិព្វានមានចិត្តបង្អន់ទៅរកព្រះនិព្វានសូមអនុមោទនាខ្ញុំប្រកាសណាបច្ច័យនៃសេចក្តីប៉ុណ្ណឹងលើខ្វះយ៉ាងណាសូមព្រះមហាថេរព្រះអង្គជួយបំពេញបន្ថែមសូមនិមន្តជ្រាបសាធុសាធុសាធុអនុថេរដ៏មានអាយុពោសាធវោញាតញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបក្នុងពធដែលព្រះអង្គប្រៀបធៀបនៅកំណាក់ឈើហើយព្រះអង្គលោកប្រៀបធៀបទាំងឡាយ8ចំណុចអញ្ចឹងយើងដល់ពេលត្រូវសរុបមកវិញហើយណាញាតិញោមណាចាប់ពីលេខ1មកវិញតើប្រការទី1ព្រះអង្គសម្ដែងថាយ៉ាងម៉េចយ៉ាងណាយោទី1ថាម៉េចទី1លោកប្រៀបធៀបថាມັນឡើងទៅកាន់ត្រើយខាងអាយគឺបានដល់អយតនៈខាងក្នុងទី2ມັນឆ្លងទៅកាន់ត្រើយខាងនាយបានដល់អយតនៈខាងក្រៅទី3មិនលិចចុះត្រង់កណ្ដាលបានដល់នន្ទិរិកៈទី4មិនរសាត់ឡើងទៅលើគោកបានដល់អីបានដល់អាស្មិមានះទី5មិនមានមនុស្សចាប់យកបានដល់អីបានដល់សម្បត្តិមនុស្សអ្នកចាប់យកទី6มันមានអមនុស្សចាប់យកបានដល់អីសម្បត្តិទេវតាឬសម្បត្តិស្ថានសួគ៌ទី7มันមានទឹកវិលគួចយកបានដល់អីបានដល់កាមគុណ5ទី8มันស្អុយក្នុងបានដល់អីញាតញោមតើកាលណាស្អុយក្នុងគឺជាអ្នកទ្រុសសិល
hay mà sân chia mình soi khnóng bài này tham mến tru sản mẹ nói gì nhau và con na môi và đàn bạc nơi xịt đây được này đây là prasama samput chỉ ông phải cha và ông ban trung tra sầm đây chỉ môi nâng bị khâu từng lái nâng nâng sân công kia đây chỉ tức đây là ba cơ đông ai chia dạ được ai chơi dạ đây là prasama được hiệp ông trung tra sầm đây nơi cầm nạt chớ từng lái để miến và cả đã phẩm bay giang trong ca biệt thiếp năng học của mẹ này bà sát lô bà nà bà thay đồng mê bàn tờ căn bà nập biên bất bà cọt xóm ạ nà mô tình đi năng sát thúc ai chọc ai bì mau bà nằm bì nà tì nè nhận nhôm nè năng ai chẳng mơ chọc năng đang là chư có bài cho cô ngài hay cùng loan sụp ư có mà nhận nhôm nè nòm nòm nè nhôm nè bà ca sầm đành thô xong ca về liên năng bình chọc một phần nè mình nâng bởi chọc của thua tê sna nhóm bà cả rô nà thamạp hiếp xong xong nạ ạp chia srai yom pi bà tây tức chết bà côn cha khốt bò đất sát nhiệt nhôm tầng ốc kê đây lô ca xong đây miên trần ếch lời luôn khoác hát đôi bà cả rạ nà mũi xong bà côn cha khốt bò đất sát nhiệt nhôm tầng ốc mê ta ạp chia srai yom pi tốt đôi sức đây ạ nụ cửa chùm phua nhóm bà nà thamạp hiếp nẹ xong đây bà thua phong mình đừng chọc thọ tê sna xong lực bôn của sao của kênh và cùng cha chun nhiệt nhôm tầng ốc nia xong ban xong rạch thô chuẩn phua đang nực bè nực biên cực bè ong cực nia xong ẹ nụ mô tê ni ẹ nụ mô tê ni bôn ẹ nụ mô tê ni mẹ khoa l ẹ nụ mô tê ni ẹ giang sang phật bên nhà sư mật tá phật thọ tê sna sa nam mật thầy chấp phần này ấy ê vàng nam mật thọ arat tân tự giả sa nhom prakarana som namaska chum po chum bay nay bát trai rót đào sĩ cây cù rôm chia thla độc phong po um phật nô khôn lô xong cả thoại bằng cung nằm bác sở ca chung phua xong đại bệ hạ kẻ mạng sang kỳ chia thập ở đây tăng phí cân nạ thoại bằng cung nằm bác sở ca chung phua xong đại bác sang kỳ nữ dụa xong đại bác sang kỳ nữ dụa rong xong đại bệ hạ kỳ chia cân nạ bệ hạ mạng sang kỳ rục bác ông chỉ vì xe xong cả thoại bằng cung chung phua bác ông kỳ rù mê khôn rì tân đi phân đồng pinh đào dịch đầy cửa rộm nâng xong nằm bác sở ca chung phua lâm cha kru kru pa ong pa kum cha kru pa ong đào dịch đây kru rup kaut krayng xong chim ran po chim po ai đam rat trai kru suong tham ca nâng sas na prom tiang luk chim tiêu nâng chim ran po chim po ai đam luk chim tiêu ah luk luk srei put bor sat nhiet nhom tong ah ban chơi mok chô ruom tu sa na sadam nơi khổng bà thoa tê sà nà rô bà nê tí bà bút tê sà sà nà bà sạp sạp nâng sân cung khổng kà bà rùi bà đàm đọc phùng phùa rô bà sâm đạch kìa mà hà sà nà bà đầy đầy chô nê dụ rạch mặt trầy nê bà rì chìa nà chạc Campuchia bà rôm tên lục trùm tiêu kê tê bà rật vận đất nơi khổng nê tí nê kì bà nà kà hâm pì rôm chà kru đâm bay bà nà kà lực lang nó không về thoa đại lộn chạc kru bàn lực lang khẳng đám cứ thoa đại bộ cô trừ thơ ở trẻ cho bà từng lại buồn giang thoa nâng miên xong đại không về sổ tàn ở bầy đỏ cứ bầy đỏ lê đọc hùm buồn trong tùm bò mở rồi học sập hùm mối khơi nó không sẽ cái đây này cầm bị bảy đọt nâng co mình bàn à thì bài bẩn vô lấy về ngái cơ đoàn đã đạ đồng đồng chân đội khní hãy co đội lồng chạc kru lực làng khẳng đáng thà thò ní cứ chìa thò xâm rạp nẹ chê đăng thò à chê đơ chê đèn miên xâm mặt đập hiếp nâng ai xứng kì rì xì kết đấy khăn ông thò ní bàn vô hãy có xâm rạp nè sạch đạp thô bàn dù bàn đắng tòa ta dương thlọp tạm đàn sạch đạp thô nhật nhọp nhóm của nà mà phép có mình men chi nè chạc chạc liên nô khôn ông ca
អធិប្បាយសង្គីរិសិក្តីនៃធរជ្រៅមធរៈអញ្ចឹងក៏រួមចំណែកខ្លះខ្លះដើម្បីបញ្ជាក់នៅក្នុងគោលធរដែលបុគ្គលត្រូវធ្វើឲ្យជាក់ច្បាស់ទាំងឡាយ4យ៉ាងខ្ញុំកណាអាភិបនឹងនៅក្នុងចំណុចទី1ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងថាពពេនិវាសោសតិយាសច្ឆេករណិយោសតានំកិរិយាដឹងនៅការកើតស្លាប់ដែលសត្វអាស្រ័យនៅក្នុងកាលមុនត្រូវធ្វើឲ្យជាក់ច្បាស់ដោយសតិក្នុងនេះគឺបើនិយាយអំពីការដឹងកិរិយាដឹងនៅការកើតនិងស្លាប់ព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បានត្រាស់គ្រាដំបូងកាលនោះព្រះអង្គទ្រង់បាននៅត្រង់វិជានឹងឯងវិជាទី1គឺពពេនិវាសានុសតិវិជានឹងក្នុងអត្តន័យនឹងដែរគឺដឹងនៅការកើតនឹងការស្លាប់ហើយក៏ដឹងនៅអតីតជាតិនៃការអន្តរទៅកើតស្លាប់របស់សត្វលោកសម្រាប់នៅក្នុងពេលបច្ចុប្បន្ននេះចំពោះអ្នកដែលដឹងការកើតនិងការស្លាប់របស់សត្វលោកគឺដូចជាមិនងាយមានទេញាតិញោមមិនអាចដឹងថាសត្វដែលស្លាប់ទៅទៅកើតទីណាកន្លែងណាហើយក៏មិនអាចដឹងថាសត្វក្រោយពេលដែលស្លាប់ទៅនឹងត្រូវទៅនរកទៅប្រែតអីយ៉ាងណាយ៉ាងណាដូចជាមិនមានអ្នកអីដឹងឆ្លាតឆ្លៀសដល់ឋានៈហ្នឹងព្រោះញាណនេះគឺជាញាណរបស់ព្រះអរហន្តប៉ុន្តែនៅក្នុងពេលបច្ចុប្បន្ននេះក៏មានបុគ្គលខ្លះអួតខ្លួនឯងថាជាព្រះសន្ធិដ្ឋថាជាអីបារមីចូលរូបអីចឹងទៅដឹងកើតដឹងស្លាប់សត្វទៅកើតឯណាឯណីតែនឹងជារឿងមួយទៀតដែលព្រះអង្គមិនបានសម្ដែងអីចំពោះបុត្រជនយើងដឹងការកើតនិងការស្លាប់របស់សត្វលោកទេប៉ុន្តែនៅក្នុងចំណុចនេះគឺលោកសម្ដៅទៅលើកិរិយាដឹងនៅការកើតស្លាប់ដែលអាស្រ័យនៅក្នុងកាលមុនត្រូវធ្វើឲ្យជាក់ច្បាស់ដោយសតិបើយើងនិយាយឲ្យស្រួលស្ដាប់ទៅបានន័យថាដោយសតិការរលឹកដឹងរបស់យើងយើងមិនដឹងការកើតនិងការស្លាប់មែនប៉ុន្តែយើងដឹងតអំពីព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់សម្ដែងសត្វលោកនឹងត្រូវវិលវល់កើតស្លាប់ស្លាប់កើតអតីតយើងមិនដឹងថាយើងនៅត្រង់ណាយើងនៅកន្លែងណាយើងមកពីណាហើយអនាគតក៏យើងមិនអាចកំណត់ដឹងក្នុងការនេះលើកឡើងនេះគឺបញ្ជាក់នៅការកើតនិងការស្លាប់ពីអតីតដោយសតិរបស់ខ្លួនឯងគឺសំដៅត្រង់ទេតាសតិនឹងរលឹករឿយរឿយអាត្មាឯងបានមកកើតនៅកន្លែងនេះហើយក៏បានកើតជាមនុស្សហើយមានអវយវៈមានសម្ភារៈមានសេចក្តីល្អផ្សេងផ្សេងនៅក្នុងសង្គមបច្ចុប្បន្នហ្នឹងក៏អាស្រ័យលើសតិរបស់ខ្លួនឯងហ្នឹងរលឹកដឹងហើយហ្នឹងតាមន័យរៈដែលញាតិញោមអាចពិចារណាដឹងថាយើងវាមានការកើតនិងការស្លាប់តាំងពីដើមមកយើងបានឆ្លងកាត់ហើយកើតពីអតីតដែរពុកពេដែរតែនៅការស្លាប់របស់យើងខាងមុខមិនទាន់ដល់តែពីមុនក៏យើងធ្លាប់ស្លាប់ទាំងអស់នេះវាសំតនឹងពាក្យមួយថាទឹកចិត្តស្នេហាកັບឆ្កាវណៈទឹកជន់ហោចាក់ទម្លាក់ច្រាំងដីផ្លូវចាស់បាត់ទៅបង្កើតផ្លូវថ្មីមនុស្សនឹងផែនដីនៅណាជាម្ចាស់អតីតអស់ទៅនៅសល់បច្ចុប្បន្នអនាគតមកទាន់តើសល់អីខ្លះចុងក្រោយគឺស្លាប់ចោលកាយស្រឡះនៅណាជាម្ចាស់យូរណាស់មកហើយត្រង់សេចក្តីនេះផ្ដោតត្រង់ថាអតីតវាអស់ទៅនៅសល់ពេលបច្ចុប្បន្នសតិដែលត្រូវដឹងដែលត្រូវកំណត់ដឹងច្បាស់ធ្វើឲ្យជាក់ច្បាស់នេះគឺជាក់ច្បាស់តអំពីព្រះសម្មាសម្ពុទ្ធដែលព្រះអង្គសម្ដែងថាសត្វលោកតែងតែកើតហើយនឹងស្លាប់អញ្ចឹងឯងគឺតែងតែអន្តរទៅវិលទៅវិលមកអញ្ចឹងឯង
บานมอกดาวเชียมันโดนนี่มันดังทาเตาการนั่งฉลองปีนาหมอกคลาเตาสลับนั่งฉลองปีนาหมอกคลาจังสเตดังไอ้มันเตาบอบองจอกรุบขณะกาวกรุบเปลกรุบวิลีมันทายโยมสมรานมันทายโยมดาวมันทายโยมตัวตัวเตียนอะฮะนั่งทายโยมเฟอร์ไอเต้สเตดังดาวพร้อมได้โดยกาบิจารณาเรื่อยจ้องวิจารณะได้หล่อได้ภาษานั้นกลัววิจารณะโดยมันได้ประเดิมเนินแบบเพี้ยป้องตรงตราสมได้ย้ายถ้าอักเกสเตียตาเมทวีอักกะทอมมาสมาเหตต่อบกโกลเนี่ยนามุ้ยได้เฉียนเนี่ยบอหรือโบได้ปลายหน้าแต่มีนปัญญาแต่มีนปลายหน้าหรือเม้งดมกอลคลุ้นตกขนมทอดภาษาแต่ถ้าดมเมย์ดมกอลคลุนตกขนมทอได้ภาษาคือสมดาวจะเลือกสเตะได้หรือเลือกดังบ่อยยืงนั่งไอ้มนุษย์ยืงเจชื่อจับมนุษย์ยืงเจสอกสไดเมนมนุษย์ชื่อจับสอกสไดต่อกาลนาโคเตมนุษย์เจชื่อจับมนุษย์เจสอกสไดคือมีนแต่สไดหรือบ่อาเตยตะชื่อหรือบ่อาเตยตะเมนเนี่ยยมยมเมนอ่ะแต่ยังเจ้าสาวสดายไงคละแต่ยังในใจตาเสด็จได้หรือเลิกการเกิดการสลับได้แต่ยังตาเจ้าสาวสดายมันได้สาวสดายไงอนาคตได้โยมมีนเกิดดังสดายอนาคตติงอปอนาคตใบสดายก็งอไปโยมแต่ถือสดายนี่คือสดายแต่ตาบานเกิดมาเหมือนหัวเกิดเตาสดายเนาะพลิกครัวน่ะแล้วเลยจิตขบายหกเจ็ดได้แน่เถอะสดายจังไงดังจังโจลหอทอตังปีเมงเจทอชะดานแน่บ่ายอ่ะเลยนี้สดับมาช่วยโจลมาอ่ะสดามเจงอ่ะตรองดังไงแต่สดายแต่ยืมอัดบานจำไปซะแต่ถอนแต่สดายตรองดังขยมการมามนุษย์มาชี้เกมโกดาซะปกโกลครูนไอเอาเตยฉุมวยนังเครื่องเงียนอ่ะปกโกลครูนไอเอาเตยฉุมวยนังอำเภอปิลีอวาซาปกลคลุนไอ้เอาเตาจมวยนั่งอำเภออาสานศอกสังคมชะดานมันควายเนี่ยจอบกกไปกิสไดกราวจังไงโยมมันควายจังเกมันได้สไดอ่ะนะกดเต้คือเกสไดปีอ่ะไตแต่ได้ยังเลือกลางนทอตรังนี่ได้แต่สเต้นึกเคยกาเกิดสลัมเอาเจ้าใช่ปะได้เมียนก่อนลองมาให้ยังมันดังเต้แต่เปรียบองสมได้ปราบยังแม่ได้ยังโยมยังอัดดังไงแต่เปรี้ยปองสมได้ปราบยังแต่สัตว์โลกกัดสลับกัดกัดสลับกัดให้การนักกัดนั่งมอกคือรมเองนอนมอกนู้สิกได้ตกมาตามจมูกกรุบเปลกรุบวิลีกรุบขณะแต่งโยมแต่งอัตมาแต่งลมจ่าครูครุบปองปกมจ่าอัลลูกเหยียดโยมครุบคณีต้องอ๋อได้กัดมอกนั่งคือรมเองนอนมอกช่างได้ตรองฉันได้ในให้ได้แต่สตินังไอ้เพื่อเอาเจ้าชะบะเอาเจ้าให้ชะบะครูนไอ้ได้ฟองตรงบานบ่งให้เนาสัตว์โลกนั่งชะบะให้เปรียบไปโดยจีบงาหรอบ่ได้กลับลางมาให้โดยงาหรอบ่ได้กลับลางมาให้ดำไปเอายุลเอาให้สำคัญสัตว์โลกนั่งไอ้ได้ตัวตัวยกคลุนไอ้ได้ดังได้คลุนไอ้ได้พิจารณาได้คลุนไอ้ก็เจ้าชะบะเตียงโยมเตียงอัตมาขมิ้นหน้าเลือดเชียงหน้าได้โยมเมาก็เมาคลุนไอ้ได้ตัดเต้ตัววิ่งก็ได้ตัดเต้แต่เอาไว้ได้ธรรมะแต่เจ้าชื่อจับเจ้าสอกสดายคือสดายอย่างปีอัตตะอ่ะแล้วยืนหัวให้ตัวใบโยมโยมสดายสดายพิบกับมอมโยมไปเตาซาทำไมก็วิอัดได้เตาโอ้ใส่ก็อัดได้ใบเติมซาทำไมได้เตาดอลน่าก็อัดได้อาไว้ในยืงเตาสติเอาเจ้าชะบะบางยืงนับเป็นนิติดประตอแต่หมดติดก็มอสดายก็ได้โดยเตล่ะเตยตะจะง่ายบางทำไมเลิกลางแต่เตยตะพอเต้าตาเอ็นเอาสอลไปจบบอลอนาคตมาต้อนตาสอลเลยคลาจงกระไรคือสลับชาวกายสลดละหนอนนาเชี่ยมจ้าอยู่นามาหายดังนาเชี่ยมจ้าโดยแผ่นใดนั่งจังห่วงหายกับจะคณีห่วงหายชลุคณีมาจึงอามซอกก็ชลุคณีอันเยโรคณีสกับทมอจะนำเตียนโยม
ដើអួតប្រាប់គេខ្ញុំបើឆ្លោះមិនឈ្នះយាយប៉ែនឹងងាប់ទៅបាត់ភ្នែកចិត្តទេខ្ញុំសើបាត់ភ្នែកចិត្តភ័យមែនតាងាប់ទៅគេបាត់ភ្នែកឲ្យអាចារ្យបាត់ឲ្យកុំភ័យញោមមែនទេញោមមិនដែលអាចារ្យយូគីណាគេឲ្យមកធ្វើអាចារ្យនៅថ្មឹងតែភ្នែកបើកអាចារ្យទាញបាត់ឲ្យហើយហើយបើថាបាត់ហើយនៅតែបើកខ្ជូងមកបាវមើលនៅបាវទៀតទេទាំងអស់ហ្នឹងឯងដែលយើងគួរនឹងពិចារណាត្រង់ចំណុចហ្នឹងឯងនេះស្មាស្វែងរកចំណុចដែលរាក់សម្រាប់ការពិចារណាបើចំពោះតែព្រះអរហន្តតែម្ដងក្នុងការពិចារណាក្នុងការត្រិះរិះក្នុងការដឹងការកើតការស្លាប់ហ្នឹងលោកដឹងរាប់ម៉ឺនរាប់លានជាតិកមុនទៀតឯណោះតែយើងនេះគ្រាន់តែធ្វើឲ្យជាក់ច្បាស់ដោយសតិយើងពិចារណាចុះអាត្មាអញមកពីណាណោះបានមកកើតឥឡូវនេះបាទអាត្មាអញអត់មានបុណ្យបានមកឥឡូវនេះទេចុះបាទអាត្មាអញបុណ្យតិចទេបានមកកើតមនុស្សមានដៃមានជើងអីមកកើតចំប្រទេសមានពុទ្ធសាសនាអីសបោសបាយអីស្រួលធ្វើបុណ្យតនេះតនោះក៏បានបើសិនជាអាត្មាអញពីអតីតអត់មានបុណ្យជួយសណ្ដោងអត់មានបុណ្យជួយទេតើអាត្មាអញបានមកអត់ត្រង់ហ្នឹងដែលត្រូវពិចារណាត្រង់ហ្នឹងណាញាតិញោមណាសតិគឺជាថ្នាំព្យាបាលចិត្តពូកែស័ក្តិសិទ្ធខាងបើកបោជន់ខ្វះស្មារតីខ្វះធម៌ល្អដោយដំរីអត់មកផ្គរអត់ភ្លៀងសតិនេះគឺជាថ្នាំសម្រាប់ព្យាបាលចិត្តដែលត្រង់ធ្វើសតិខ្លួនឯងឲ្យជាក់ច្បាស់នេះគឺវានៅជាមួយនឹងចិត្តនឹងឯងចិត្តថ្ងៃណាចិត្តឈឺចិត្តក្រេវក្រោតចិត្តភ្លេចស្មារតីចិត្តត្រូវក្រោតចិត្តត្រូវខឹងបានសតិនឹងជួយតុបកុំណាកុំជេដាច់សិលថ្ងៃណឹងថ្ងៃសិលណែបានសតិជួយហាមម្ដងតែញាតិញោមមែនទេថ្ងៃខ្លះឡើងចង់ញ័រដៃញ័រជើងញ័រមាត់ប្រុងលះហើយតាប៉ិនកុំបានសតិប្រាប់ណែយាយកុំណាថ្ងៃសិលចាំស្អែកចាំយឺតទៅយាយបើផុតថ្ងៃសិលមួយថ្ងៃសិនទៅនឹងកុំបានរឿងសតិនឹងតាអញ្ចឹងវាគឺជាអ្នកដឹកនាំអ្នកយល់អ្នកដឹងអ្នកជ្រាបច្បាស់ក្នុងហេតុការណ៍ទាំងពួងជួយដាស់តឿនឲ្យបើមនុស្សអត់សតិតើមនុស្សដែលអត់មានសតិតើមនុស្សដែលធ្វើឲ្យជាក់ច្បាស់ដឹងខ្លួនឯងកើតមកពីណាដឹងខ្លួនឯងស្លាប់ទៅកើតនឹងត្រូវស្លាប់នឹងត្រូវកើតទេអត់ដឹងទេមនុស្សអត់សតិគេហៅមនុស្សអីខ្ញុំមនុស្សឆ្កួតអត់សតិមិនឆ្កួតមានសតិមិនឆ្កួតមែនញោមហ្នឹងទាំងអស់នេះគឺវានៅត្រង់ចំណុចដែលថាគឺមានសតិធ្វើឲ្យជាក់ច្បាស់ក្នុងកាលមុនកាលណាឃើញការឈឺចាប់កាលមុនគឺប្រឹងពេលបច្ចុប្បន្នឃើញការឈឺចាប់ពីអតីតគឺត្រូវព្យាយាមពេលបច្ចុប្បន្នព្រះបន្ទូលសម្ដេចព្រះសង្ឃរាជជួនណាតលោកមានព្រះបន្ទូលលោកຕົកក្នុងខ្សែអាចលោកលោកថាអតីតគឺជាហេតុបច្ចុប្បន្នគឺជាផលឃើញញ៉ែញ៉ោមអតីតជាហេតុបច្ចុប្បន្នជាផលអញ្ចឹងបានន័យថាអតីតដែលកន្លងមកនោះគឺជាហេតុដែលធ្វើឲ្យយើងនោះវាមានពេលបច្ចុប្បន្ននឹងឯងការដែលយើងបានមកមនុស្សក៏អាស្រ័យមានហេតុពីអតីតដូចគ្នាបានមកដល់ពេលនេះហើយគ្មានណាលើសណាទេកើតមកតែប៉ុណ្ណឹងឈឺក៏ប៉ុណ្ណឹងពេលស្បែកដូចកែបគោជន់ក៏តែប៉ុណ្ណឹងដូចគ្នាទេហូរទឹកភ្នែកហូរទឹកសបោដូចគ្នាទេក្នុងនិទានមួយលើកឡើងពីបុរសម្នាក់តាំងកើតមកកើតតែជំងឺដៃនឹងធ្វើអីក៏មិនកើតចុកឈឺផ្សាគាត់ថាអស់អស់សង្ឃឹមហើយមួយជាតិនឹងឈឺដៃខូចអស់អាលេងបើសិនឈឺជើងដឹងស្រួលយ៉ាងម៉េចទេឈឺដៃរត់តែលើកអីក៏មិនកើតកាប់កបិតក៏មិនកើតកាប់បថៅក៏មិនកើតខូចអស់ហើយខ្ញុំវេទនាណាស់ខ្ញុំតើលោកគេប្រាប់តើបងបងឯងឥឡូវចង់ជាដៃនឹងកុំឲ្យតូចចិត្តទៀតធ្វើដំណើរទៅទិសខាងកើតទៅទិសខាងកើតទៅគេមានឆ្នាំជាបាលនោះគ្រូបកែណាស់បងឯងចង់ជាទេតើថាមិនចង់ឥឡូវបើចង់ទៅទិសខាងកើតទៅដៃនឹងបែរជាអត់មាននៅប្របាននោះកើតទុកអីទៀតទេលើតាជាតកើតអ្នកឯកើតបរោះម្នាក់ជើងដើររួចតាំងក្មេងមកមកខាងនឹងចុកអូចុកឈឺនោះឈឺមិនដឹងធ្វើយ៉ាងម៉េចលេយ៉ាងម៉េចកើតញោមគេក៏ប្រាប់ថាមហោគ្រូលេចទៅគេបកែណាព្យាបាលអាជើងហ្នឹង
Hay tay ăn coi po chẳng nhom chư chương bà sân chư đáy sru la chư chương à rốt có một cát đã đá có một cát ở đây ly xanh ấy có việc à sra in chư răng ai tư mà rui bà sân đáy với sru cần rốt ấy tần này tần nó ban khla có lưu kỳ thang chẳng mau tầng pi nạ mắm mà chul khnia cả đào phá lâu nhộm bóng bằng ai tần ác nhom tàu cá tàu hồ khủ cái chui mơ đầy in tích ý bà anh chư ấy đây nâng nhóm về tình yêu nha chư chọc chạp mơ nghe chia sọ cao ớt mau mà chết đi hả phọp bác nhóm tổ chất thàm chong mau thế và để lưu người tham mau nâng về chia chư đây nâng bỏ sân là nhóm chư chương vinh sru la còn nô ta nếp ô nha ọt sru lê nhóm chương nâng ai bỏ chư đây và sru chiêng chẳng ý cao ớt đô kỳ thàn này bỏ sân nhóm nâu ý cao ớt kru nâng mơ bỏ cái nha nhóm ăn mà họ lấy thế nè lấy cái ta ba lấy nó và cái nhóm có ăn cao đây miền nè cắt màu mà nè ta lâu từ trương đó bao chụp từ lấy từ cao từ trương đó nó không được trương đó nè cắt màu rồi cô nó có bài năng cái chuối sợi bạc nó ăn cái này từ trương mà tự nhổm nhổm ấy từ trương mà tự pin nè nặng tớ đo ba cả tê nâng tớ đo khẳng tư khẳng chương nâng chuộc vì la môi sát miên phương phật phật là o đo nâng bằng ong ở tê lưu sầm lê hào bong bong tiền pin chơi tớ nát chôn mà hộp tật hộp bay sân lưu cái hào chẳng tẹt còn tụm non ấy tụm đón non cái chụp ở mỗi chữ đây ở mỗi chữ chương thì kia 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 tớ nhổ trẻ ngon mà đâu nói na tẹt xa tẹt là o cái lấy mơ cho mơ láng có một khơi mà nô sao mà mơ cho mơ láng nó lơ kề miền buộc sạt nhổm buộc cỏ sạt miền mà xin được chạy nâng là o tầm nớp cái này nâng vào sốc vào sư đô tới bàn mà nẹ kề này ra bóng à nhóm màu này nhóm chư đây nô kề đá nhóm màu này nhóm chư chương lư kề tha nẹ cắt màu kề tha ơi màu khẳng chương nó miền khủ và cái bài bóng ai nâng ai và cái bàn tè thùm nà tầm đông buộc cái này là o nhóm mà chuyện này bài vừa rồi bài vừa rồi đôi kê tê à phọp nà về tình niên nà mà nè sợi nó lơ phục nâng có thà trâm ôn anh chẳng phí môi chư đầy nâng nâu pra ca môi chư chương nâu pra bàn nhóm này còn là đê ngơ mũi phải ăn đọc cho nam nâng ai mạch đáy nhóm dơ tế dơ đấy đây ọt khôi chương ọt khôi khả năng ngơm hối cho phải em đọc cho nam đã bố của mình xin để chạy của mình xây của mình đừng ọt tay ti bẩm phật xây của ọt cả chân bàn này thở rương mấy bàn chỉ ti cu bị cha là nát thả sát lột nát cả đôi sát lột nát đây ọt miên là nát lơ chương là nát tê ở vấy để cu là ọ nâng bị cha là nát cứ sợ tệ ni thơ ơi rồi cọt cho bà nâu ca cát nâng ca slap rồi bỏ sạt lộp tơ bàn sạt lộp chê tọ slot chê rồn thốt rồi rồi bọn ngủ sàl nè nhôm ná xôm ạ nằm mô tình ni nhôm ngần ná lược lang bần nè miền chân đội lược luộc khoa khát chẳng ná bà kênh lộm chắc kru chui bằng bênh bằng thai em xôm lình môn chì riêng bọng bà ni viên sạt no, bunny.
miền dung tăng chung phong sang cả đà nòm ơi atma ban sóc chay trùng cách ca nghi sắp đòi smart đây cần hà chăm cô tâm pro bay nung ca nghe vây có sâm rắc sạch tạng chia trường rạng xác luôn chui đắng thay thôn công ơi bỏ anh cấp phía cạnh đàm bày xóm rách cạnh bóng tục